វីដេអូនេះគឺនិយាយអំពីភាពងាយស្រួលរបស់ HTML។ ចប់វីដេអូនេះខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាលែងមានភាពស្ទាក់ស្ទើរក្នុងការសម្រេចចិត្តរៀនកូដកុំព្យូទ័រមួយកូដគេហទំព័រមួយគឺកូដ HTML នេះនោះទេ។ឥឡូវយើងចាប់ផ្ដើមតែម្ដងទៅកូដ HTML យើងរៀនពីដើមដល់ចប់មានតែពីរចំណុចទេ85%គឺយើងរៀនអំពីធាតុឯ15%ទៀតនោះគឺយើងរៀនអំពី attribute។ ឥឡូវខ្ញុំចាប់ផ្ដើមនិយាយអំពីធាតុមុនសម្រាប់ attribute នេះវាជាភាសាអង់គ្លេសខ្ញុំនឹងបកស្រាយវានៅពេលក្រោយឥឡូវខ្ញុំនិយាយពីធាតុមុនធាតុដូចអ្នកទាំងអស់គ្នាធ្លាប់ឮអញ្ចឹងកាលអ្នកទាំងអស់គ្នារៀននៅវិទ្យាល័យដូចជាធាតុថាអុកស៊ីសែន អ៊ីត្រូសែនឬក៏កាបូនហើយទាំងអស់ហ្នឹងសុទ្ធតែជាធាតុហើយវាស្តៀងគ្នានឹងដែរនៅក្នុង HTML ក៏វាមានធាតុរបស់ HTML ដែរក៏ប៉ុន្តែមិនមែនជាអាធាតុអញ្ចឹងនោះទេគឺវាមានធាតុរបស់វាដូចជាធាតុក្រាស់ធាតុទ្រេតធាតុមានបន្ទាត់អីចឹងទៅដែលកាលណាអក្សរមួយឧទាហរណ៍ថាខ្ញុំមានពាក្យថា hello អញ្ចឹងចុះកាលណាអក្សរមួយមានធាតុក្រាស់ធាតុរបស់ HTML ហ្នឹងអក្សរ hello នោះគឺវាក្រាស់ហើយបើវាមានធាតុទ្រេតអក្សរ hello នោះគឺទ្រេតអាហ្នឹងគឺជាលក្ខណៈនៃធាតុតើយើងធ្វើដូចម្ដេចដើម្បីបញ្ចូលធាតុមួយចូលទៅក្នុងអក្សរដែលយើងសរសេរឥឡូវខ្ញុំពុះកន្លែងនេះជាពីរម្ខាងនេះគឺជាលទ្ធផលហើយម្ខាងនេះគឺជាផ្នែកដែលយើងសរសេរកូដនៅពេលដែលខ្ញុំសរសេរកូដខ្ញុំសរសេរពាក្យថា hello លទ្ធផលដែលចេញមកក៏ hello ដែរគ្រាន់តែថាវាអត់មានលក្ខណៈអីក្រាស់ឬក៏ទ្រេតឬក៏អីនោះទេគឺវាចេញមក hello តទេតែម្ដងហើយគោលបំណងរបស់ខ្ញុំគឺចង់បន្ថែមធាតុក្រាស់ចូលទៅក្នុងពាក្យថា hello នោះដើម្បីធ្វើដូចនោះគឺវាអត់មានអីពិបាកទេវាដូចគ្នាទៅនឹងអុកស៊ីសែនអ៊ីត្រូសែនកាបូនអញ្ចឹងទាំងអស់ហ្នឹងគឺជាធាតុក៏ប៉ុន្តែគេមិនដែលយកពាក្យហ្នឹងទៅគណនាក្នុងស្អីស្អីនោះទេគឺគេតាងវាជាអក្សរមួយតួឬក៏ពីរតួតាមហ្នឹងទៅដូចជាអុកស៊ីសែននេះគេតាងវាដោយអក្សរ O អ៊ីត្រូសែនគេតាងវាដោយអក្សរ H ហើយកាបូនគេតាងវាដោយអក្សរ C។ វាដូចគ្នានោះដែរនៅក្នុង HTML ក៏គេតាងអក្សរដែរដែលធាតុក្រាស់គេតាងវាដោយអក្សរ B ដែលជាទូទៅអក្សរដែលតាំងនៅក្នុងកូដ HTML គឺតែងតែជាអក្សរតូចហើយសួរថាហេតុអីបានជាតាំងដោយអក្សរ B ពីព្រោះថាធាតុក្រាស់ពាក្យក្រាស់ជាភាសាអង់គ្លេសគឺ bold ដែលគេយកក្បាលមួយតួនេះយកមកតំណាងហើយចុះបើធាតុទ្រេតវិញតើស្អីគេធាតុទ្រេតពាក្យទ្រេតអង់គ្លេសគឺ italic ហើយក៏គេយកក្បាលមួយតួដូចគ្នាដែរដូច្នេះធាតុទ្រេតគឺគេតាំងដោយអក្សរ I។ សម្រាប់ធាតុខ្លះគេយក2តួអីចឹងទៅសម្រាប់ធាតុខ្លះគេយក3តួហើយអាធាតុខ្លះក៏គេយកទាំងមូលអីចឹងទៅឥឡូវយើងដឹងហើយដើម្បីបញ្ចូលធាតុក្រាស់ចូលទៅក្នុង hello នេះគឺយើងត្រូវប្រើអក្សរតាំងរបស់វាអក្សរតាំងនៃធាតុក្រាស់ហ្នឹងគឺអក្សរ B។ តើយើងបញ្ចូលវាដូចម្ដេចនៅផ្នែកខាងកូដនេះដើម្បីបញ្ចូលធាតុក្រាស់ចូលទៅក្នុង hello នេះគឺយើងត្រូវវាយអាអក្សរតាំងឯងនៅពីមុខនិងពីក្រោយនៃអក្សរដែលយើងចង់ឲ្យវាទទួលបានឥទ្ធិពលនៃធាតុហ្នឹងគឺយើងវាយបែបនេះក៏ប៉ុន្តែកាលណាយើងវាយបែបហ្នឹងវាមិនដឹងថាអាណាជាកូដអាណាជាពាក្យរបស់យើងទេដើម្បីឲ្យវាដឹងថាអា B នេះជាកូដ HTML យើងត្រូវសរសេរអក្សរ B នេះនៅក្នុងសញ្ញាតូចជាងនិងសញ្ញាធំជាងដូចនេះហើយជាទូទៅកូដ HTML អាមុខនេះគឺគេសរសេរធម្មតាអញ្ចឹងក៏ប៉ុន្តែអាក្រោយមួយនេះគេសរសេរវាដោយមានសញ្ញានេះនៅពីមុខធាតុរបស់យើងហើយសួរថាហេតុអីបានចាំបាច់អញ្ចឹងហេតុអីបានចាំបាច់មាន2ហើយហេតុអីបានមួយមួយមានសញ្ញាហ្នឹងមួយអត់មានសញ្ញាហ្នឹងគឺវាបែបនេះអាសញ្ញាហ្នឹងនៅក្នុងកូដ HTML គឺមានន័យថាបិទបិទហ្នឹងវាល្មិចឧទាហរណ៍ថាដោយអាលើនេះអញ្ចឹងខ្ញុំវាយ b នៅក្នុងកូដ HTML ហើយវាយពាក្យ hello ហើយឧទាហរណ៍តែខ្ញុំអត់វាយអា b នឹងដដែលមានសញ្ញាបិទទេហើយខ្ញុំសរសេរពាក្យមួយម៉ាត់ទៀតថា world ចម្លើយដែលចេញមកគឺ hello និង world ហ្នឹងគឺក្រាស់ទាំងអស់ពីព្រោះ b នេះវាបានបញ្ចេញធាតុក្រាស់បញ្ចេញបញ្ចេញបញ្ចេញចេញរហូតវាបញ្ចេញរហូតទាល់តែវាឃើញអា b នឹងម្ដងទៀតហើយមានសញ្ញាបិទនេះមានន័យថាវាបញ្ឈប់ប្រតិកម្មរបស់អា b ដែលនៅពីមុខនេះមិនថាតែធាតុក្រាស់នេះទេធាតុអីក៏ដោយនៅក្នុងកូដ HTML គឺវាមានប្រតិកម្មរហូតទាល់តែយើងសរសេរកូដនោះម្ដងទៀតហើយមានសញ្ញាបិទពីមុខចំណុចដែលយើងត្រូវស្វែងយល់តាក់ទងទៅនឹងធាតុនៃកូដ HTML គឺយើងបានស្វែងយល់អស់ហើយបានសេចក្តីថាយើងបានស្វែងយល់ពីកូដ HTML ហ្នឹង85%ហើយនៅតែ15%ទៀតទេ15%នោះគឺ attribute។ ឥឡូវយើងចាប់ផ្ដើមសិក្សាពី attribute ហ្នឹងទាំងអស់គ្នាពាក្យ attribute ជាភាសាអង់គ្លេសនេះខ្ញុំបានបកវាជាភាសាខ្មែរហើយក៏ប៉ុន្តែឃើញថាចម្លើយដែលចេញមកគឺវាស្ដាប់ទៅអត់ចូលសាច់រឿងសោះដូច្នេះហើយខ្ញុំសន្មត់យកពាក្យ attribute នេះយកមកសិក្សាតែម្ដងដោយមិនបកប្រែវាជាភាសាខ្មែរទេ។ Attribute នៃ code HTML គឺមាននាទីបន្ថែមលក្ខណៈទៅឲ្យធាតុនៃ HTML។ បន្ថែមលក្ខណៈម៉េចទៅឧទាហរណ៍ថាខ្ញុំបង្កើតតារាងមួយដើម្បីបង្កើតតារាងនៅក្នុង HTML ខ្ញុំត្រូវប្រើអក្សរតាំង table ហើយដោយអ្នកដឹងហើយកូដ HTML សរសេរនៅក្នុងសញ្ញាតូចជាងធំជាងហើយកាលណាមានបើកបែបនេះគឺត្រូវមានអានឹងមួយទៀតក៏តែមានសញ្ញាបិទពីមុខហើយអក្សរអ្វីអ្វីដែលនៅក្នុងតារាងរបស់យើងនឹងគឺយើងត្រូវសរសេរនៅក្នុងអាចន្លោះនេះឯង។ ហើយអក្សរអីអីហ្នឹងសរសេរយ៉ាងម៉េចឲ្យវាចេញជាតារាងខ្ញុំអត់តន់ចង់និយាយទេឧទាហរណ៍តែខ្ញុំសរសេរទៅវែងឆ្ងាយមកចម្លើយចេញហើយគឺតារាងក៏ប៉ុន្តែចេញមកកាលណាយើងសរសេរតែបែបនេះហើយដាក់ទិន្នន័យចូលអញ្ចឹងទៅចេញមកគឺវាលក្ខណៈវាបែបនេះមើលទៅវាស្តៀងនឹងតារាងដែរក៏ប៉ុន្តែវាអត់មានឆ្នូតឆ្នូតទេដើម្បីឲ្យវាមានអាឆ្នូតឆ្នូតហ្នឹងគឺយើងត្រូវសរសេរ attribute បន្ថែមទៀតចូលទៅក្នុងធាតុ table របស់យើងអញ្ចឹងហើយបានខ្ញុំនិយាយពីដើមថា attribute គឺមានតួនាទីបន្ថែមលក្ខណៈឲ្យធាតុដែល attribute ដែលយើងត្រូវប្រើនៅកន្លែងនេះគឺ border។ Border នេះបកឲ្យចំទៅគឺរឹមឬក៏គែមហើយរបៀបសរសេរ attribute នោះគឺខ្ញុំសរសេរនៅក្នុងអាផ្នែកខាងនេះគឺផ្នែកខាងបើកឯអាបិទនេះមិនបាច់សរសេរអាបិទនេះគឺនៅតែប៉ុណ្្នឹងឯងដែលសរសេរនោះគឺខ្ញុំត្រូវសរសេរបន្ទាប់ពីអក្សរតាងរបស់យើងនឹងឯងគឺយើងត្រូវដកឃ្លាបន្ទាប់មកវាយពាក្យថា border ហ្នឹងទៅវាយ attribute របស់យើងទៅហើយ attribute ជាទូទៅតែងតែមានតម្លៃដូចអានេះអញ្ចឹងអាបន្ទាត់ហ្នឹងដឹងតែបន្ទាត់ដែរដឹងតែ border របស់យើងហ្នឹងឯងគ្រាន់ថាអាបន្ទាត់ហ្នឹងគឺវាមានតម្លៃទេថាចង់ឲ្យវាបានកម្រាស់ប៉ុណ្ណាអាកម្រាស់ប៉ុណ្ណាហ្នឹងឯងគឺជាតម្លៃនៃ border គឺជាតម្លៃនៃ attribute។ ដើម្បីសរសេរតម្លៃនៃ attribute គឺយើងត្រូវដាក់សញ្ញាស្មើបន្ទាប់ពី attribute របស់យើងហើយតម្លៃនោះគឺត្រូវសរសេរបន្ទាប់ពីសញ្ញាស្មើហ្នឹងហើយនៅក្នុងអភ័ន្តរៈហើយឥឡូវនេះតម្លៃរបស់យើងយើងថា2ចុះមានន័យថាបន្ទាត់ដែលចេញមកមានកម្រាស់2ដែលវាយបែបនេះហើយចម្លើយដែលចេញមកគឺដូចដែលយើងស្មានអញ្ចឹងគឺតារាងរបស់យើងទិន្នន័យដដែលនឹងឯងគ្រាន់ថាវាមានឆ្នូតឆ្នូតឆ្នូតដែលមើលទៅតារាងតែម្ដងអានេះឯងជាលក្ខណៈនៃ attribute របស់ code HTML។ ឥឡូវយើងសរុបមកឲ្យខ្លីបន្តិច code HTML សំខាន់ជាងគេគឺធាតុឧទាហរណ៍ថាធាតុតារាងធាតុតារាងនោះយើងសរសេរអក្សរតាង table ហើយ code HTML នេះអក្សរតាងនេះគេហៅវាថាបកឲ្យខ្មែរចំមកគឺស្លាកហើយបើនិយាយជាភាសាអង់គ្លេសគឺ tag ហើយជាទូទៅដែលខ្ញុំតែងតែនិយាយគឺខ្ញុំតែងតែហៅថា table tag បើដូចអាមុននោះអញ្ចឹងដូចអាធាតុក្រាស់អក្សរ B ធាតុទ្រេតអក្សរ I អញ្ចឹងខ្ញុំតែងតែហៅថា B tag I tag។ ហើយ tag នៃ HTML គឺតែងតែសរសេរនៅក្នុងសញ្ញាតូចជាងនិងសញ្ញាធំជាងហើយជាទូទៅកាលណាមាន tag បើកហើយគឺត្រូវមាន tag បិទអាខ្លះក៏អត់មានបិទដែរវាមានតែបើកទេក៏ប៉ុន្តែជាទូទៅភាគច្រើនគឺវាមានទាំងបើកទាំងបិទអាហ្នឹងតាក់ទងទៅនឹងធាតុបើនិយាយតាក់ទងទៅនឹង attribute attribute គឺមាននីតិបន្ថែមលក្ខណៈទៅឲ្យធាតុហើយ attribute នោះត្រូវបានសរសេរនៅក្នុងអា tag បើកនេះដែលយើងត្រូវសរសេរបន្ទាប់ពី tag របស់យើងដូចអានេះអញ្ចឹងគឺ table tag ដូច្នេះយើងត្រូវសរសេរបន្ទាប់ពីហ្នឹងយើងត្រូវដកឃ្លាមួយហើយយើងចាប់ផ្ដើមសរសេរ attribute ឧទាហរណ៍អាមុនគឺយើងប្រើ attribute border អានេះគឺជាឈ្មោះនៃ attribute ហើយបន្ទាប់ពីឈ្មោះនៃ attribute អ្វីដែលយើងត្រូវសរសេរបន្ទាប់ទៀតគឺសញ្ញាស្មើដែលបន្ទាប់ពីសញ្ញាស្មើនោះគឺជាតម្លៃនៃ attribute ដែលតម្លៃនៃ attribute យើងត្រូវសរសេរវានៅក្នុងអភ័ន្តរសញ្ញា Code HTML គឺមានតែប៉ុណ្្នឹងយើងរៀនច្រើនប៉ុណ្ណាក៏សរសេរមិនឆ្ងាយពីតែនឹងដែរគឺវាមានតែធាតុគឺយើងសរសេរតែនឹង attribute គឺយើងសរសេរតែនឹងបន្ទាប់ពី attribute គឺតម្លៃនៃ attribute ហើយធាតុវាមានបើកវាមានបិទអាខ្លះទៅក៏អត់មានបិទអីចឹងទៅគឺវាតែប៉ុណ្្នឹងឯងហើយនៅពេលដែលយើងរៀនគឺយើងរៀនអញ្ចេះដូចថាអក្សរមួយចង់ឲ្យមានបន្ទាត់ពីក្រោមតើខ្ញុំត្រូវប្រើអក្សរតាងអីឬក៏ពេលខ្លះយើងរៀនត្រឡប់មកវិញថាអក្សរតាងនេះវាសម្រាប់ធ្វើអីយើងរៀនគឺយើងរៀនពីអក្សរតាងហ្នឹងឯងគឺពីធាតុហ្នឹងឯងហើយ attribute វិញវាអត់មានច្រើនដូចធាតុទេក៏ប៉ុន្តែនៅពេលដែលប្រើគឺវាប្រើច្រើនដូចធាតុដែរដោយហេតុតែនៅពេលដែលយើងរៀន HTML គឺយើងរៀនតែពីប៉ុណ្្នឹងឯងទើបខ្ញុំនិយាយថា HTML គឺងាយស្រួល។